ะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมโทรัตนตยัสสะខ្ញុំប្រកាសណាព្រះអង្គសូមលើកកំបងអថានមស្ការក្រាបថ្វាយបង្គំចំពោះព្រះរតនត្រ័យទាំង3មានព្រះពុទ្ធរដ្ឋព្រះធម្មរដ្ឋនិងព្រះសង្ឃរដ្ឋដោយសេចក្តីគោរពខកខានដោយក្រៃលែងសូមនមស្ការចំពោះសម្ដេចព្រះសង្ឃរាជាធិបតីទាំងពីរគណៈសម្ដេចព្រះមន្ត្រីសង្ឃគ្រប់ព្រះឋានៈក្រមនិងសូមនមស្ការចំពោះព្រះថេរនុថេរៈគ្រប់ព្រះអង្គគ្រប់គ្រូអារាមដោយសេចក្តីគោរពសក្ការៈចម្រើនពរជាពុទ្ធបរិស័ទគ្រប់រូបទាំងអស់ដោយសេចក្តីរាប់អានថ្ងៃនេះគឺជាថ្ងៃ10កើតខែសីហាឆ្នាំពណ៌កាលស័កពុទ្ធសករាជ2560ត្រូវនឹងថ្ងៃសៅរ៍ទី13ខែសីហាគ្រិស្តសករាជ2016ដែលយើងនឹងបានសិក្សាជាបន្តទៅទៀតនៅក្នុងពុទ្ធកិច្ចក៏ដូចជាពុទ្ធដំណើរនៃព្រះសម្មាសម្ពុទ្ធនិងជារឿងរ៉ាវដែលកើតមានហើយនៅក្នុងសម័យនៃព្រះសម្មាសម្ពុទ្ធជាម្ចាស់យើងបានសិក្សារួចមកហើយនៅក្នុងមង្គលនៅក្នុងគាថាទី7ដែលព្រះដ៏មានព្រះអង្គទ្រង់បានត្រាស់ប្រកាសសម្ដែងដល់ពពុទេវតានិងមនុស្សទាំងឡាយជាច្រើនដែលបាននឹងចូលរួមមកសាកសួរទូលនៅរឿងរ៉ាវរបស់ព្រះសម្មាសម្ពុទ្ធទាំងក៏បានសម្ដែងមកហើយនៅក្នុងខ្សែអត្ថលេខ36នៅក្នុងភាសាទី13នឹងដដែលភាគទី7ទៀតហើយនេះយើងនឹងសិក្សាជាបន្តទៅទៀតនៅក្នុងមង្គលទី27ទៀតបន្តពីខ្សែអត្ថមុនដែលសម្ដែងដល់ត្រឹម26ទៀតឥឡូវនេះចូលមកដល់ខ្សែអត្ថលេខ37នៅក្នុងភាសាទី13ភាគទី8មង្គលទី27នៅក្នុងមង្គលទី27នេះព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គទ្រង់ត្រាស់នឹងចំពោះពពុទ្ធនៃទេវតាទាំងឡាយថាខន្តិចសាវេចសតាសមណានញ្ចៈទេសនាកាលេនធម្មសាកាឆាអេតាមៀងកិលមត្តមញ្ញសេចក្តីអត់ធន់មួយសេចក្តីអត់ធន់មួយភាវៈនៃបុគ្គលដែលគេប្រដៅបានដោយងាយមួយកិរិយាសម្លឹងមើលនៅបុគ្គលទាំងឡាយដែលមានចិត្តស្ងប់ដែលមានកិលេសស្ងប់រងាប់ហើយនឹងឈ្មោះថាកិរិយាបានឃើញនៅសាមណៈហ្នឹងជាមង្គលដ៏ឧត្តមធម្មសាកាឆាគឺកិរិយាសន្តិរានុធัวតាមការទៅវិញទៅមកមួយទាំង4នេះនឹងជាមង្គលដ៏ឧត្តមនេះគឺព្រះដ៏មានព្រះអង្គទ្រង់ការសម្ដែងនៅក្នុងមង្គលសូត្រនេះនៅក្នុងគាថាទី8នេះនឹងគឺបានដល់សេចក្តីអត់ធន់បានដល់បុគ្គលដែលគេបដៅបានដល់ងាយនិងគឺបានដល់ការសម្លឹងបានដល់ការសម្លឹងមើលទៅដល់បុគ្គលអ្នកស្ងប់រងាប់បុគ្គលអ្នកស្ងប់រងាប់ហើយចាក់នៅកិលេសទាំងឡាយទាំងពួងគឺកិរិយាបានឃើញបានជួបនៅសាមណៈនឹងឯងការលេខនេះបានន័យថាក្នុងការដែលដល់ភាពដល់សំគូសន្តានាគឺកិរិយាសន្តានានៅធัวគឺធម្មសាកាឆានឹងដែលអត់ធន់ដែលព្រះសម្មាសម្ពុទ្ធបានត្រាស់ចំពោះគណៈពពុទ្ធទេវតាធម្មរាទេវតានៅក្នុងគាថាទី8នេះគឺមាន4មង្គលគឺមាន4មង្គលទី1សេចក្តីអត់ធន់ទី2ភាពរានៃបុគ្គលដែលគេបដៅបានដោយងាយទី3កិរិយាបានឃើញបានជួបនៅសាមណៈទី4គឺការសន្តានាកម្មទាំង4ប្រការនេះមានសេចក្តីអត់ធន់ជាខាងដើមជាមង្គលដ៏ឧត្តមនឹងគឺព្រះអង្គសម្ដែងថាជាមង្គលដ៏ឧត្តមនៅក្នុងអត្ថកថាព្រះអង្គសម្ដែងថាភិក្ខុដែលប្រកបដោយសេចក្តីអត់ធន់គឺសេចក្តីនឹងអត់ត្រង់ណារបែងជាអ្នកមិនមាននៅអាការៈខុសប្លែក
នឹងប្រៀបដូចជាមិនបានលឺឬក៏ប្រៀបដូចជាមិនបានឃើញនៅបុគ្គលដែលជាបតិនឹងដោយអកោសវត្ថុ10ប្រការឬក៏បុគ្គលអ្នកបៀតបៀនដោយការសម្លាប់ដោយការយកគ្រឿងចងជាដើមឬក៏ប្រៀបដូចជាខណ្ឌតិវិទីតាបោះដូច្នេះឯងនឹងរមែងនឹងធ្វើទុកនៅក្នុងចិត្តដោយភាពជាអ្នកចម្រើនព្រោះមិនមានសេចក្តីខុសក្រែងលែងជានិច្ចទៅទៀតដូចជាព្រះបណ្ណថានឹងណាព្រះបណ្ណថាក៏ហៅថាព្រះបណ្ណហ្នឹងលោកមានអាយុអស់នោះក៏លោកមានសេចក្តីអត់ធន់អត់ទ្រាំណាចំពោះការជេរបន្តិចចំពោះនៃអ្នកស្រុកទាំងឡាយចឹងដែរដូចជាខណ្ឌតិវិទីតាបោះខណ្ឌតិវិទីតាបោះនេះនៅក្នុងការនោះព្រះបរមពុទ្ធិសត្វនៃយើងព្រះអង្គទ្រង់ជាព្រាហ្មណ៍ម្នាក់ឈ្មោះថាកណ្ឌុគឺជាអ្នកក្រុងពេរិរស័យទានពុះជាតាបោះនៅក្នុងធម្មវណ្ណប្រទេសនឹងឱកាសយូរបានទៅកាន់ក្រុងពេរិរស័យចឹងទៅដើម្បីប្រយោជន៍ឱកាសសេពនៅរសជាតិប្រៃនិងជូរទៅនៅក្នុងពេលនោះមានសេនាបតីទាំងជាអ្នកទំនុកបំរុងនៅក្នុងព្រះរាជឧទ្យានបានទំនុកបំរុងចឹងទៅក្រោយមកនៅក្នុងថ្ងៃមួយព្រះរាជាទ្រង់ពនាមថាកលាពុហ្នឹងទ្រង់សោយសរាសវណ្ណណាគឺលោកខូចនៅសតិបានន័យថាបាត់បង់នៅសតិអីមានពួកអ្នករបាំនឹងចោមរូងនឹងទ្រង់ក៏ស្ដេចយើងទៅកាន់ព្រះឧទ្យានទ្រង់បានបន្ទុំតែដាក់ព្រះសេរសាលើភ្លៅរបស់ស្ត្រីដែលជាទីស្រឡាញ់និងជាទីពេញចិត្តម្នាក់ទៀតនៅក្នុងគ្រានោះទានពួកស្ត្រីឯទៀតពួកស្ត្រីឯទៀតហ្នឹងក៏នាំគ្នាទៅចោមរូងព្រះរាជានៅក្នុងឧទ្យាននឹងដែរចឹងក៏បានឃើញព្រះបរមពុទ្ធិសត្វនឹងព្រះអង្គទ្រង់គង់នៅក្រោមតាមគល់សារព្រឹកដែលមានផ្កាយរីស្គុះស្គាយមួយដើមនឹងហើយក៏នាំគ្នាចូលទៅថ្វាយបង្គំណាហើយក៏នឹងអង្គុយស្ដាប់ធម៌លោកទៅព្រះរាជាទ្រង់សើចពីព្រះបន្ទុំហើយនឹងការដែលទ្រង់តតនេទៅមិនឃើញពួកស្ត្រីទាំងនោះនឹងទៅព្រះអង្គណាព្រះរាជានឹងឯងទ្រង់ពិរោធนั่นគឺខឹងយ៉ាងខ្លាំងនឹងហើយក៏បាននឹងទាញប្រខ័ណ្ឌហើយក៏ដើរតម្រង់ទៅរកពួកស្ត្រីហ្នឹងនៅក្នុងពេលនោះតែជាពេលដែលគួរឲ្យពេញបតីក្រៃលែងណាទីព្រះរាជានឹងបានទាញយកព្រះខ័ណ្ឌអំពីព្រះហស្ថណាគឺលោកនឹងឯងគឺមានបតីនឹងក៏នឹងស្ត្រីនឹងដែលស្រឡាញ់ពេញចិត្តនឹងរបស់ព្រះរាជាបានឃើញព្រះរាជាក៏ចាប់យកទាញនៅប្រខ័ណ្ឌគឺនឹងអាវុធនៅចំពោះនឹងព្រះឥសីនឹងចេញណាអំពីដៃព្រះរាជានឹងព្រះរាជាក៏ត្រាស់ថានៃសាមណៈតើអ្នកមានប្រកដីពោដោយម្ដេចនឹងទើបតបោះនឹងក៏នឹងបានឆ្លើយតបទៅថាបបិទ្ធមហារាជអាត្មាអញមានប្រកដីពោនៅខន្តីនឹងទើបព្រះរាជាសួរថាខន្តីនោះជាអ្វីនឹងតបោះក៏ឆ្លើយថាសេចក្តីមិនក្រោតខឹងចំពោះបុគ្គលដទៃនឹងដែលជាបតិចវាយប្រហារនឹងមើលងាយមើលថោកគេនឹងឈ្មោះថាខន្តីនឹងក៏ព្រះរាជាសួរទៅទៀតថានៅក្នុងការឥឡូវនេះអញនឹងឃើញនៅភាវៈនៃលោកម្ចាស់ជាអ្នកមានសេចក្តីអត់ធន់ដូច្នេះនឹងទ្រង់ក៏ត្រាស់ឲ្យណាអ្នកសម្រាប់ចោលហ្នឹងនឹងហៅមកហើយហ្នឹងក៏ទ្រង់ត្រាស់ថានឹងចូលអ្នកនឹងអុកតបោះអាក្រក់នេះចេញទៅហើយក៏ផ្ដួលទៅលើផែនដីយកទំព័រនឹងដែលមានបន្លាមកហើយក៏វាយបោះហាតាបោះនឹង2000ដង2000ដងម្ដង1000រំពាត់នៅក្នុងទី4កន្លែងក្នុងទី4កន្លែងនេះគឺចង់សម្ដៅថានៅខាងមុខហ្នឹងក៏វាយខាងក្រោយក៏វាយនឹងបែរថាពីឆ្វេងក៏វាយពីខាងស្ដាំក៏វាយនឹងរហូតដល់2000ដងទៅនៅអ្នកសម្រាប់ចោលនោះបានធ្វើតាមបរិយាជានិងរបស់បរិយាទ្រង់ក៏បានសួរទៅទៀតថាតើលោកម្ចាស់មានប្រកដីពោយ៉ាងដូចម្ដេចតាបោះនឹងក៏បានពោលទៅទៀតថាបបិទ្ធមហារាជអាត្មាអញមានភាព
នឹងមានប្រកដីនឹងពោលនៅការអត់ធន់នឹងទើបព្រះជាទ្រង់សម្គាល់ថាសេចក្តីអត់ធន់មាននៅក្នុងចន្លោះស្បែកនឹងរបស់លោកឬនឹងទើបខន្តីនឹងថានឹងមិនមែននៅក្នុងចន្លោះនៃស្បែកទេតែខន្តីនេះគឺស្ថិតនៅក្នុងចន្លោះនៃហឫទ័យដែលជ្រៅនឹងរបស់ស្មារតីឯនោះទេទើបព្រះជាសួរទៅទៀតថាហើយចុះអ្នកកាត់ដៃណាអ្នកកាត់ដៃកាត់ជើងរបស់នេះតើខន្តីនឹងនៅណានឹងទើបព្រះជាឲ្យពុរិមរតកាត់ដៃកាត់ជើងនឹងតាមបញ្ជារបស់ព្រះជាទ្រង់បានត្រាស់សួរទៅថ្មីម្ដងទៀតនឹងទាំងអស់នឹងក៏ថ្វាយប្រពោចំពោះព្រះមហារាជថាបបិទ្ធមហារាជអាត្មាភាពគឺថាមានប្រកដីភូនកាន់ពោលនៅខន្តីធัวនឹងក៏ព្រះអង្គនឹងទ្រង់សម្គាល់នោះទេនឹងព្រះជាទ្រង់សម្គាល់ថាខន្តីនេះមាននៅត្រង់ចុងម្រាមដៃនិងម្រាមជើងរបស់លោកមែនណានឹងទៅខន្តីរបស់នឹងថាមិនមែននៅក្នុងចុងដៃនិងមិនមែននៅក្នុងចុងជើងទេអញ្ចឹងទៅព្រះជានឹងឲ្យគេកាត់ទៀតនឹងឲ្យគេកាត់នឹងចុងដៃចុងជើងរហូតដល់កាត់ទៅជាកាត់ទៅមកចំមករបស់នឹងចេញដល់រកនឹងក៏បានធ្វើតាមព្រះជាទ្រង់ក៏សាត្រាស់សួរទៅទៀតនឹងខន្តិវាទីរបស់នឹងឯងក៏នៅតែពោលនៅតែពោលយ៉ាងនេះដល់ដែរទើបព្រះជាឯងទ្រង់មានព្រះពិរោធយ៉ាងខ្លាំងទៀតទ្រង់ក៏នឹងធាក់នឹងមួយជើងនេះចំកណ្ដាលដើមទ្រូងណាអញ្ចឹងទៅក៏ស្ដេចគេចេញទៅទៀតនឹងពេលដែលព្រះជាគេចេញទៅនឹងក៏ត្រូវផែនដីនឹងស្រោបណាតាមដើរទៅដល់ខ្លោងទ្វារនៃនគរឧទ្យានទៅក៏ផែនដីនឹងស្រោបទៅក៏បានប្រកាសនៅក្នុងអវិជ័យនៅរូបនឹងណានឹងដោយការនឹងប្រមាថមើលងាយដល់អ្នកមាននៅសេចក្តីអត់ធន់គឺពោលគឺខន្តីធัวហ្នឹងនៅក្នុងពេលនោះទៀតក៏នឹងព្រះបរមពោធិសត្វចឹងគឺតាបោះខន្តិវាទីតាបោះហ្នឹងណាក៏នឹងបានពោលថាបបិទ្ធលោកម្ចាស់ដល់ចម្រើនបានលោកម្ចាស់មានបំណងក៏នឹងធ្វើយ៉ាងនេះធ្វើយ៉ាងនោះឬក៏មានសេចក្តីក្រោធតែយ៉ាងណានោះនឹងក៏នឹងអាចមានសេចក្តីក្រោធនោះបានណាទៅនៅក្នុងគណៈនោះទៅនឹងហើយក៏ពាក្យនេះក៏ជាខន្តិបារមីនៃព្រះសម្មាសម្ពុទ្ធជាម្ចាស់នឹងដែលព្រះអង្គទ្រង់បានសន្សំតែទ្រង់បាននឹងបំពេញហើយនឹងទៅនៅក្នុងខន្តិវាតិជាដកណាខន្តិវាតិជាដកទីនៅក្នុងបេដកលេខ58ទំព័រ199ក្នុងទុតិយវគ្គក្នុងចតុថនិបាតចតុកនិបាតនេះគឺលោកបាននឹងពោលថាព្រះរាជាណាកាត់ដៃទាំងពីរក្តីកាត់ជើងទាំងពីរក្តីកាត់ត្រចៀកណានឹងជារបស់ក្តីរបស់អាត្មាអញនឹងសូមឲ្យព្រះរាជាអង្គនោះទួងមានប្រតិនឹងឲ្យទ្រង់មានបជនទន់នៅយូរយូរពុទ្ធអ្នកប្រាជ្ញនឹងដូចយ៉ាងអាត្មាភាពមិនកោតខាងឡើយតែនេះគឺជាពាក្យរបស់ខន្តិវាទីតាបោះនឹងដែលបានលើកទៅគាថានេះឡើងពោលនឹងពោលនឹងឯងនឹងមិនចង់នៅសេចក្តីក្រោធចំពោះព្រះរាជានឹងទេណាអញ្ចឹងយើងក៏គប្បីទៅមាននៅសេចក្តីសន្តោសប្រកបនៃផ្សាយមេត្តាធម៌សេចក្តីអត់ធន់ដែលជាកម្លាំងដ៏ក្រៃលែងណាដែលជាកម្លាំងដ៏ក្រៃលែងនឹងគ្រប់ទិសទាំងទិសតូចទាំងទិសធំនឹងត្រូវអត់ធន់ចំពោះការជាបតិចការវាប្រហារមើលងាយមើលថោកនឹងពីសំណាក់នៃបុគ្គលដទៃនឹងវាព្រោះថាសមណៈជាអ្នកសម្ដែងនៅខន្តីនឹងក៏មានហើយនៅក្នុងអតីតកាលមានហើយនៅក្នុងការដែលកន្លងទៅហើយតែបាន
thôi đôi chỉ cả cắt tay cả cắt chương thì chịu cho món này khăn tệ viên thì đã bỏ để chết đào là này đó nó có phải là miên nơi là khăn tay thua là cô cứ ẩm nó cứ chỉ là sẽ thấy ọt thôn cứ chỉ tập bạn thua đó đó có xa là đất nông tê nông đai chân có miền nâng ca sông đai tệ tuông tự đừng khăn tay thua tại chỉ sẽ thấy ọt thôn mình miền là sẽ thấy cạo khăn khi chỉ bà cho phía ông nó sạch nà lai thì ai sẽ thấy cạo khăn nâng cao lan từ đòi hai cùng buồn giá thì tôi mình sẽ lấy cao nâng cao lan đòi hai luôn ấy bầy này cao lan đòi hai luôn ấy nâng bấy cao lan đòi hai xà lánh bầy cao lan đòi hai xà ọc nâng bầy rùm tới chia cùng buồn nâng không ăn khiến ta vật thóc tem cùng buồn nâng hai ta ăn khiến ta vật thóc cùng buồn đó thế nâng cao lan đòi luôn ấy nâng mà đây ta khăn kê xà ọc đó thế này đôi chỉ kê này dương là lành tinh chất anh chân tới đó này dương có sọp kê chân tới hay sọp kê chẳng nâng tay tắc là có phải chợ bon hay một thiên can và sự đây là lành nhất cứ sọp trong phút một cuốn là sọp trong phút một cuốn để dương sọp nó ấy hay một cuốn để dương sọp nó ấy với sự đây là lành đó mà đâu để dương là lành nâng có bày để từ tìm mùi nhưng có nâng cao là phải cao sọp nâng phải cao sọp nâng sọp đèn nâng mà nó để dương sọ lanh để cúi thọp sọ lanh để chạy tàn dân đất nông có đà nâng nông của quốc tịch ca nó có phê đồ biến đồ phiền nó có còn sẵn đài mùi tiết là ta chia cùng một đọc nó cứ hai thà ăn thá nẹo và cao bạch nâng cứ đang cứ chỉ hai tại cao lan lần chỉ hai tại cao lan với con cả niên nên sẽ cái cao khăn lần hay sẽ cái cao khăn nít cao lan là có pro tại lần có pro tại dương lần ấy so có pro tại dương sờ lành lần bảo bộ tờ tiếng nó cứ miền nè cứ miền để bên và lấy thế lúc sầm đài pe và tao chia giữa tê nó pe và tao tô sáo chia giữa tê sọp cao thì sờ lang sọp cao thì sờ lang sọp cao thì sọp chân cậy nắng sờ lang cao thì sọp sờ lang cao thì sờ lang nè khăn sọp vật tụ đào sang bằng song khá hai con lực từ khăn sọp và hát đào sang bằng song khá lại còn lòng từ vật tụ đào luôn ai phó vật tụ đào nhé là nhận được tỷ họ vì đó hay để tô xã nó từ miền ốc của mạng bởi đôi chịp lớn vì đôi chịp lớn lại chạy rô ri được không và đồng ti được ti hãy ti hay to kể gần hoặc miền bên cho được thì những cứ đơn từ chạy lao chỉ mình có được tổng từ hãy lương để bóng của anh ta chỉ tô xã tị lương được tô xã thì ấy rồi mai cả lan hơi nâng rồi luật từ bên bán cứ nói thành tay thua tôi cứ sự đầy ở thôn ốc sẵn có chất mà sẵn có chất cứ ba phải xa ca hát nâng bột chất ca hát bột chất nâng đôi chỉ khăn tệ việc thì ta bỏ chẳng lộ bàn hát bột chất bỏ lộ hỏi lõ hết lúc mình đang khăn tóc chụp bố và đi chia nó thế thấy mình đang khăn tóc chụp bố đi chụp bỏ ra bài cắt đã chỉ nhận từ và đi chia tuần một cô bài chia nó thế nâng miền tài nâng lộ nâng bàn bạn bộ được kia thà xôm ao và đi chia được ấy miền chỉ vứt miền vứt chân được ấy rồi nơi giờ dù được tiền đấy cứ chỉ ở theo viết đây một cô để bạn hạt cột chặt hai ao là ó này là khăn khăn tay thua này đấy những nông mặc quân tì mặc hay bằng tì được nông mặc quân tì một hay bằng bấy còn sự tay thà sao việc cha sạch ta nâng sao việc cha sạch ta nít miền này thà theo viết này bộ quân từ thà viết này bộ quân đại kê và đại hai ba đời nghề nè mình chịu một cô để kêu vào đại đời có đi nâng chịu một cô để kêu vào đại ba đời nghề nâng
so về cháu sao về cha sáng từ chia sao về cha sata nên cứ cảm bọc mọi chân bộ cô để khi qua bây và đang đợi nhé lúc ở chúa so về chào so về chào rồi so về cha sata nên phải có được tới đòi hôm nay nên kể ra được bớ nên là bao bộ cô để khi và đang bàn đòi nghề nên đối thả là chia bộ cô để khi và đang đòi nghề nên chúng ta sao về cha sata nên phải được nông áp tất tha tự cả được nông sản tỷ tỷ số được bạn cô tha cá pro đại ban đôi lục bát được nông bộ quân nệ miên về nè và can đang tăng nhẹ tê ó được nông ca phu chừng tuốt nệ mình ở bơ nó cái như độ mệnh miền hai chẳng đủ hỏi bộ quân lúc mua thai chỉ nè kê và đại ban đôi lục bát cái mà đã bỏ bộ quân lúc để kê và đại ban đôi lục bát lúc là ở mua thai tu việc chắc xanh nên mà bị tụ nó đi tụ nó phải là crop ba cái chỉ là này nó tụ việc chắc xanh là u chỉ ao chắc cái việc này đi cam mà bỏ bộ cô để cái bạn đào ban đòi cro hay là tu việc chắc xanh cái việc này bộ cô để cái bạn đào ban đòi cro lần đào gì cái đây cứ sang kha khăn cứ sang kha khăn là ai lực nông khăn càng lại tại một lực tử lực nông cả xem anh chân cái bộ cô để kia bà tài ban đòi nghĩa là cứ miên lệ cả nạp tối nâng bộ cô này kia bà tài ban đó và cỏ là ai nâng rương của hai thà nâng bộ cô play xe nâng bộ bạc để cô bộ bạc lệ cố bộ bạc để cô lạc kia hầm hết nè vậy thà và can vô play xe ní ông bị can pro tế bạc thua đợt sống cụ cái cam đây sật trơ đại chia sật trơ nâng đo ca bạc để bạc thua đợt sống cụ đợt thua nụ ấy cứ ca bạc để bạc mình lõ hoặc mình chỉ đi bình chất mình chỉ đi lánh mình chỉ đi bạc má rồi bom bộ cuốn được tệ bộ cuốn thì mình sẽ đi mình tây o được nông ca sánh bình chất nên bộ cuốn lúc rồi mình tay để bùi chúng tụ đấy đôi chia preport tê lì như thế phía xâm án sáng phút và ông truồng nâng sầm ai nó bị ca phá nhát nơi phô chân sẽ khá bọt và tay lâu nâng ái tay miền cá chồng tuốt nâng phía xâm án sáng phút pro ấy vì pro miền cá mình bình chất preport tê lì lúc tay tại nâng bộ bật chan nơi phô chân nơi nông vì lý để PRTP thằng cha PP rồi siêu tứ nâng thà về khó cả chân tất về đại bảo phải ngăn được sẽ khá bọt nít còn miếng cá rau khăn lớn nâng trên sầm mà sáng bột này trước một con điện đại kê và đại bản bảo nghề nâng pra chan nơi tật hệ miền điện hạt mạch miền điện chỉ nhẹ cổ rô này nâng nông ở ba trên sầm mà sáng bột cứ chỉ nâng bộ cô là để với Trung Quốc cam từng lại tại đây ở miền Bắc Việt vào trong sầm đài hai này để nâng vào trong sầm đài hai đòi là ó nâng sầm đài hai đòi bộ bảy đến nước trong bộ cô để kia và đài bàn đào nhìn nút vào sầm đài tha chia thua được tỷ phần chia thua được tỷ phần lần từ thế ở miền Bắc Việt vào trong trang sầm đài nâng số mối lên lực lượng tụ tỷ dẹp việc nâng tiện sẵn cạnh banของกฎระในกายทามันนี้ปีขอต่างหลายปีขอได้เทปได้บ้านดอยเงี้ยประกอบดอยทั่วจีบเครื่องทั่วโดยเพียงเวียเจียนเนี่ยประดานงี้นั่นเจียนเนี่ยออกทุนตัวตู้ยกหนึ่งกาเปลี่ยนประดานในบุคคลโดยได้ดอยจำนายทางดันดอยเหตุนะทั่วโน้ไอจีทั่วกูหรือลำดอกดีนั้นthì nó vào sân đại cho chiếc sau vẽ cháu cứ nâng bộ quân để có bày rõ đáng qua bày tù miền ban đòi nhiều nâng từ nâng trên thiệt đang nâng đòi tiết thuần thô có rừng rũ ấy giang nào vào đầu nhất bộ quân nó ánh mình chạy cao khăn nó thế mình chạy cao khăn nó thế nâng hay nâng bộ quân nâng bộ khăn tiếp ca để kia nâng bộ riêng và đa coi là mấy cái tuổi vô đâu chừng này càng thuê như thế đó nâng mình vô cứ cô chừng tuổi nâng đôi con sầm này thà nâng chiều bộ quân đây mình sẽ làm hai và đào trình tới giang nam mình
nâng bộ cô đang mình can dốt mình tin dốt còn bộ cô lúc anh rồi mấy bộ bật tự hàng chuối tiếp vào sự lại tháng mà điện nói chìm ra cho điện từng lại print và đại cho tu miền cho ca bạn điện từng lại mình print và đại thế bộ cô đợt tây điện na tới nè nâng print và đại nè rồi chính một tháng từ tu dốt đó đòi lọ nè từ tu dốt đòi ó nè ca từ tu dốt được hiệp trầm trời và trầm trời nâng đòi lọ tình đòi bộ print tới từ nông nè tét khệ ná nè tét khệ và tét khệ nặng kia hay ở độ xa sân này cứ cả càng dốt đôi chùm này khẳng đam cứ tôi dốt đôi chùm này khẳng đam mình tất năng sao vậy chắc sẽ ta bộ cuốn đến được trong bộ cuốn để khi bằng riêng bên và đang bàn đòi nghe những cái chia bộ cô nè làm một cô chuyện nè thưa ta bảo quả mình và càng luôn chuyện nè miệng là nha chuyện bộ cô chia quay được nông cái khác vì cha là nợ hai phần thọ chuyện nè mình ngồi chút chút được nông hôm nay thì bọn họ bị chia chuyện nè tụt tuôn là ảo bạc nè đi nâng đau xịt đến cửa rụt ảo bạc xây nâng đại nâng đại thế sát là cái lúc vật tiên hơi cái thể đại lúc vật tiên hỏi hơi tức có thể ảo bạc rồi bọn mình được nổi nâng thị bàn vật tiên hơi nâng tàu dương của cuộc bấy nâng từ túi dốc nâng ảo bạc tốt đói đồng cửa rụt nâng vì cô chia vật thiên rồi bỏ dưỡng cái vật tiên nâng ảo bạc nó đòi dưỡng đôi chia nước nông đi tiền ngồi tại tiệm tôm vào bên môn sùng phơi trong cam rồi nhẹ từ trên từ chui có đã bao tiệm cần ba sùng mọt nó sùng phơi nó có khía đến hệ chân tiền lai ta nước nông sùng phơi nó có bộ buôn kia hai tấc và sai sẽ nó còn làm cá nước nông kia nó thiên nhiên dạng cái này là ngày có khai luôn nó kia đa rô pro này dùng một thua xà mây nè dạ nó sẽ tự dạ thấy thế ta dùng đào rốt nó cũng bảo đó bấy một thua chụp ở đây dạ cái này các lai trên để năng tay để đào hoa mà cháu pro dùng một thua chỉ xoa mây hơi nó có nè hoạt tốt ấy cho xoa mây hơi nó có nè bò được khô chân thật năng xí mà đủ năng chân thế hay luôn một bàn pro nằm mày mọt nó học ở đây cha nó có lên tốt hay nó kia chạy hay là xì đây hay chạy kia xì chân tới nó cứ chạy tới thôi nên mình dừng lưới tới vậy năng này luôn đó cái lò màu thì đó bỏ đó là chích mùi với tầm phàm rồi nè để bàn chụp còn là mình dạy cái này nó có bàn nè nó dọc nữ bỏ ra tầm on nó anh dọc mở thôi chỉ xoa mây nè dọc mà thôi chỉ xoa mây là bọc luôn nè cứ nói ông này thà bỏ ra chắc bỏ ra ở đây chắc lắm nè mình nơi cái đây và đây thạch dạng lắm xì ở hai nè chứ nước nông cả nào nó thêm bụi mùi tưởng làm rồi bạn lư có miền chất nâng tôm nó miền chất tôm nó không có thể nâng bà nâng dạng nâng chiếc sáng đến đợi nâng thả dạng nâng cả nào bà bàn có thể nâng vào đây mây mong hai tay để xì vào đây cha nâng mình tục ở nơi tê mình tục ở nơi tê chẳng hỏi nó có nâng bàn đăng rương ra nè trường ọc nâng tức của miền ca bằng hát bằng riêng nâng từ đó bộ nâng côn sơ thế nè bộ côn sơ nâng anh ôi nâng bóng so phải dành luôn hai có nâng liệp trong một bài đầm bay nâng thưa đồng nào trên ở vì có nâng thưa đồng nào trên ở vì có nâng cũng ôi nè thân chi chúng này này một cụ dạ thì này nè nếu cứ chỉ được nông
บุคคลได้ធ្វើដំណើរទៅតាមនឹងអ្នកដែលជាប្រធានហើយមានការបង្រៀននិងមានការទូមានអីនឹងជាដើមឯងតែជាមានការស្ដាប់បង្គាប់មិនជាការរឹងតឹងនឹងស្ដាប់បង្គាប់អញ្ចឹងទៅរមែងរួចចាក់នៅភ័យណារមែងរួចចាក់នៅភ័យចាំបានព្រះអង្គសម្ដែងនៅក្នុងមង្គលទី28ថាជាមង្គលដ៏ឧត្តមនោះពីព្រោះថាបដៅបានដោយងាយណាបដៅបានដោយងាយនឹងមិនជាមនុស្សដែលរឹងរូបណាមិនជាមនុស្សដែលរឹងរូបទាំងណាដូចជាព្រះដ៏មានពុទ្ធព្រះអង្គទ្រង់ណាបាននឹងពោលអនុមោទនាចំពោះព្រះមោគលានថាមនាលោកដ៏មានអាយុប្រសិនបើភិក្ខុបវរណាទុកថាសូមលោកដ៏មានអាយុទាំងឡាយព្រានបដៅខ្ញុំចុះខ្ញុំជាអ្នកដែលលោកដ៏មានអាយុទាំងឡាយក៏បីពង្រៀនព្រានបដៅបានណានេះគឺជាពាក្យលើកឡើងរបស់ព្រះមោគលានណាហើយព្រះមោគលាននេះក៏ជាដល់បុគ្គលដែលគេគូបដៅបានដែរណាគេគូទូមានបានដែរអញ្ចឹងបើគេមិនទូមានបានទេណាមិនបានសម្រេចធម៌តាំងពីមិនទាន់បួសទេណានេះជាបុគ្គលដែលគេបដៅបានដោយនិយាយដោយស្ដាប់ឱវាទរបស់ព្រះធម្មសេនាបតីបុត្រណាធម្មសេនាបតីស្រីបុត្រនឹងលោកតែមានការនឹងប្រព្រឹត្តខ្លួនយ៉ាងនេះជារឿយៗចឹងទៅណាភិក្ខុអ្នកដែលបានបដៅដោយងាយណាបដៅបែបដោយងាយតែមាននឹងធម៌ដែលជាគ្រឿងប្រកបណាគឺខាងទេធម៌នឹងឲ្យបុគ្គលដែលនឹងជាបុគ្គលដែលគេបដៅបានដោយក្រប្រកបដោយធម៌នឹងគឺនឹងជាការបដៅបានដោយក្រជាអ្នកមាននេះជាបុគ្គលដែលមិនចេះអត់ធន់មិនទទួលយកនៅអនុសាសន័យនឹងដោយចំណែកខាងស្ដាំទេនឹងតែប្រព្រឹត្តនៅធម៌នឹងដល់ល្មើសមិនស្មើមិនសង្កត់នៅភិក្ខុនឹងថាជាភិក្ខុនឹងដែលគួរគោរពនឹងគួរប្រតិបត្តិគួរនឹងឲ្យលំទោនអីនោះទេគឺមាននៅសេចក្តីប្រព្រឹត្តប្រាចាកប្រព្រឹត្តផ្ទុយអំពីភិក្ខុដែលមានធម៌ជាទីស្និទ្ធស្នាលនឹងណាជាទីស្និទ្ធស្នាលនឹងឲ្យបុគ្គលដែលនឹងយើងមានការគោរពនឹងដល់ក្រៃលែងមានព្រះសម្មាសម្ពុទ្ធឯជាដើមយើងទាំងឡាយហ្នឹងនឹងគួរបីគោរពនឹងរាប់អានចំពោះព្រះសម្មាសម្ពុទ្ធនឹងដោយគោរពចំពោះឧបជាទៅអាចារ្យទាំងឡាយដែលបង្ហាញបង្រៀនយើងនឹងដោយគោរពគឺរលឹកទៅដល់គុណរបស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គទ្រង់បានត្រាស់ដឹងហើយលើធម៌អាចបានបន្សល់នៅអវាទានុសាសន័យណាដើម្បីដល់ការសិក្សានៃយើងទាំងឡាយហ្នឹងណានេះគឺក្នុងណាបុគ្គលដែលណាប្រដៅបានដោយងាយណាហើយដល់មង្គលទី29ណានៅក្នុងមង្គលទី29នេះព្រះដ៏មានព្រះអង្គទ្រង់ត្រាសម្ដែងថាសមណានញ្ចៈទេសនាកិរិយាបានឃើញណាឬថាកិរិយាបានជួបណានៅសមណៈទាំងឡាយជាមង្គលដ៏ឧត្តមហើយនេះបានព្រះដ៏មានព្រះអង្គសម្ដែងថាគ្រាន់តែបានឃើញគ្រាន់តែបានជួបនៅសមណៈទាំងឡាយនេះជាមង្គលដ៏ឧត្តមដែរទេការបានឃើញនេះណាគឺការបានឃើញនេះព្រះដ៏មានព្រះអង្គទ្រង់ត្រាស់សម្ដែងថាគឺកិរិយាចូលគឺកិរិយាចូលទៅរកណាកិរិយាទំនុកបំរុងកិរិយារលឹកដល់កិរិយាឬកិរិយាបានឃើញនៅបព្វជិតទាំងឡាយដែលមានកិលេសស្ងប់រម្ងាស់ហើយជាអ្នកមានកាយវិជាចិត្តនិងបញ្ញាបានអប់រំល្អហើយជាអ្នកប្រកបដោយការហ្វឹកហាត់ដ៏ប្រសើរឈ្មោះថាកិរិយាបានឃើញនៅសមណៈទាំងឡាយនិងកិច្ចនៃការចូលទៅរកជាដើមទៀតព្រះដ៏មានព្រះអង្គទ្រង់ត្រាស់ថាការឃើញដោយទេសនាយ៉ាងទៀតណាការឃើញដោយទេសនាយ៉ាងទៀតណាជាកិច្ចដែលមានកិរិយាចូលទៅណាគឺជាមង្គលដល់ហើយទេបានដល់សម្ដែងអញ្ចឹងពីព្រោះថាព្រោះភាវៈនៃបុគ្គលនោះជាអ្នកមាននៅឧបការៈច្រើនទើបព្រះមានព្រះអង្គទ្រង់ត្រាស់នៅក្នុងពុជ្ជាយៈសញ្យុត្តនៅក្នុងបេដកលេខ39ទំព័រ49ព្រះអង្គសម្ដែងថាមនាភិក្ខុទាំងឡាយណា
ជាអ្នកដល់ព្រមហើយដោយសិលដល់ព្រមហើយដោយសមាធិដល់ព្រមហើយដោយបញ្ញាដល់ព្រមហើយវិមុតដល់ព្រមហើយវិមុតញ្ញាណទេសនៈមនាភិក្ខុទាំងឡាយសូម្បីកិរិយាឃើញនៅភិក្ខុទាំងឡាយនោះថាគាត់ពោលថាមានឧបការៈណាមានឧបការៈពីព្រោះកិរិយាចូលទៅរកភិក្ខុនោះបានជាតថាគតសម្ដែងយ៉ាងហើយយ៉ាងនេះណាសម្ដែងហើយយ៉ាងនេះដែលដូចជាការនឹងបានឃើញហើយយ៉ាងនេះកិរិយាចូលទៅអង្គុយចិត្តនឹងភិក្ខុទាំងឡាយក៏ឈ្មោះថាកិរិយាចូលទៅចិត្តអង្គុយនៃព្រះតថាគតសូម្បីតែកិរិយានឹករលឹកដល់ភិក្ខុទាំងនោះក៏ព្រះអង្គសម្ដែងថារលឹកដល់តថាគតនឹងទើបព្រះអង្គសម្ដែងតាមនេះភិក្ខុទាំងឡាយសូម្បីកិរិយាបួសតាមភិក្ខុទាំងនោះតថាគតពោលថាមានឧបការៈច្រើនដែរហើយនេះបានព្រះអង្គសម្ដែងចឹងពីព្រោះព្រះអង្គបានលើកឡើងថាភិក្ខុស្ដាប់ធម៌របស់ភិក្ខុទាំងឡាយនោះហើយរមែងជាអ្នកកិច្ចចេញទៅហើយដោយការកិច្ចចេញទៅពីរយ៉ាងទី1ការកិច្ចចេញទៅដោយកាយនិងការកិច្ចចេញទៅដោយចិត្តណាកិច្ចទៅដោយកាយកិច្ចទៅដោយចិត្តភិក្ខុនោះការនឹងកិច្ចទៅក៏រមែងរលឹករមែងត្រេះហើយនឹងធម៌មនាភិក្ខុទាំងឡាយនៅក្នុងសម័យណាភិក្ខុការដែលកិច្ចទៅហើយដូច្នេះរមែងរលឹករមែងត្រេះនឹងធម៌នោះនៅក្នុងសម័យនោះសតិសម្ពោជញ្ញៈឈ្មោះថាភិក្ខុបានប្ររពហើយណាសតិសម្ពោជញ្ញៈនោះឈ្មោះថាភិក្ខុបានប្ររពហើយភិក្ខុបានធ្វើឲ្យចម្រើនហើយនៅក្នុងសម័យនោះរបស់ភិក្ខុនោះគឺជាភិក្ខុដែលមានស្មារតីដូច្នេះរមែងស្រាវជ្រាវយល់រកនៅការពិចារណានៅធម៌ដោយបញ្ញាណានេះគឺព្រះដ៏មានវិភាគព្រះអង្គទ្រង់ថានៅក្នុងសម្ពោជញ្ញៈណាសម្ពោជញ្ញៈទាំង7មានការរលឹកនៅសតិសម្ពោជញ្ញៈនិងការរលឹកនៅធម្មៈវិជ្ជៈសម្ពោជញ្ញៈគឺអង្គនៃប្រាជ្ញាជាធម៌ដែលត្រាស់ដឹងនៅកិរិយាត្រេះរិះនឹងធម៌ណាឈ្មោះថាភិក្ខុបានរលឹកហើយកាលណាបើភិក្ខុបានរលឹកនៅអង្គធម៌ទាំង7នេះហើយឈ្មោះថាជាអ្នកចូលទៅចិត្តព្រះសម្មាសម្ពុទ្ធជាអ្នកស្គាល់ដល់ព្រះសម្មាសម្ពុទ្ធជាអ្នកបានដល់ហើយដល់ព្រះសម្មាសម្ពុទ្ធជាទីពឹងជាទីរលឹកស្មើដល់ជីវិតណានេះគឺនៅក្នុងការចូលទៅរកនៅក្នុងការចូលទៅរកទៅការបានឃើញការបានជួបនៅបព្វជិតឬក៏សមណៈទាំងឡាយអ្នកមានកិលេសស្ងប់រងាប់ហើយទិញព្រះដ៏មានវិភាគព្រះអង្គសម្ដែងមាន2ទៅទៀតគឺទី1អាចខកទេសនាមើលឃើញដោយរូបដោយមើលឃើញរូបហ្នឹងគឺដោយចាខកទី2ញាណទេសនាកិរិយាឃើញដោយប្រាជ្ញាគឺឃើញធម៌ណាទី1ឃើញរូបទី2ឃើញធម៌ដែលឃើញធម៌នោះគឺជាផ្លូវបដិបត្តិមកឲ្យផុតចាកទុក្ខគឺមាននៅត្រៃសិក្ខានិងសិលសមាធិបញ្ញានិងឯការមើលទៅសាមណៈលោកជាអ្នកមានសិលមានធម៌និងដោយបញ្ញាចក្ខុគឺភ្នែកទេនឹងគឺភ្នែកគឺបញ្ញានឹងរមែងកើតនៅនិស័យចិត្តនឹងគិតទៅដល់អ្នកផលពៀននឹងដូចជាចតងនឹងនិទានមួយតែលើកឡើងពីព្រះសម្មាសម្ពុទ្ធអង្គទ្រង់គង់នៅក្នុងអន្តរសាលាគុហីណានៅក្នុងពេលនោះគឺមានសត្វមៀមមួយដែលអាស្រ័យនៅក្នុងកន្លែងនោះនឹងលោកបានឃើញព្រះពុទ្ធជាម្ចាស់ហើយក៏មានចិត្តជ្រះថ្លានៅក្នុងប្រគុណព្រះអង្គនិងការបើព្រះពុទ្ធជាម្ចាស់ផ្លាច់ពីវត្តបិណ្ឌបាតនឹងឯសត្វមៀមនោះឯងនឹងតែងតែហើជូនតាមណាជូនព្រះអង្គណាហើយជួនព្រះអង្គទៅលោកដល់ពាក់កណ្ដាលផ្លូវហ្នឹងក៏ត្រឡប់មកវិញមាននៅកិរិយាធ្វើយ៉ាងនេះជារឿយទៀតណាមាននៅក្នុងពេលមួយទៀតសត្វមានបានឃើញព្រះពុទ្ធព្រះអង្គណាគឺបានឃើញព្រះអង្គហ្នឹងគង់ជាមួយនឹងភិក្ខុសង្ឃនៅក្នុងពេលល្ងាចចឹងទៅមានហ្នឹងក៏ហើចុះទៅចូលកណ្ដាលជំនុំសង្ឃនិងហើយក៏សម្លប់ណាបែរថាសម្របស្លាប់ណានឹងទាំងជួយស្ដាប់ធ្វើអញ្ជលិកម្មគឺការគោរពចំពោះសង្ឃថ្វាយបង្គំដោយស្លាប់និងបណ្ដោះក្បាលឲ្យចុះក្រោយនឹងធ្វើការនមស្ការចំពោះព្រះសម្មាសម្ពុទ្ធនិងព្រះភិក្ខុសង្ឃដោយសេចក្តីគោរពនឹងពេលដែលព្រះដ៏មានព្រះភិក្ខុព្រះអង្គទ្រង់ឃើញនៅការរបស់សត្វមានដូច្នេះហើយទើបព្រះអង្គទ្រង់ធ្វើព្រះអស់ញញឹមណាញញឹមទៅរកសត្វមាននឹងនៅក្នុងទីនោះ
ព្រះដ៏មានពុភិព្រះអង្គបានញញឹមព្រះអនន្តបានឃើញព្រះអង្គញញឹមហើយក៏ក្រាបទូលនឹងសួរនៅហេតុអីបានព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ញញឹមទើបព្រះអង្គសម្ដែងជាខប្រាប់ថាមនាលអនន្តសត្វមីននេះមានចិត្តជ្រះថ្លានៅក្នុងតថាគតទាំងឡាយបើថានៅក្នុងតថាគតទាំងឡាយនៅក្នុងភិក្ខុសង្ឃទាំងឡាយជាអ្នកមានសិលមានធម៌ដោយគោរពមីននោះលុះសម្ដែងខាងអំពីសត្វមីនទៅនឹងបានប្រកាសនៅក្នុងសុគតិពិភពហើយក៏អន្ទូលទៅនៅក្នុងជាតិគោលអន្ទូលទៅក្នុងជាតិទៅមកនឹងតែនៅក្នុងមនុស្សនិងទេវតានឹងអត់បានធ្លាក់ទៅក្នុងនរកអសែននៃកម្មដែលអសែននៃកម្មនេះគឺមួយសែនណាអង្គមួយសែនកម្មបានន័យថាទៅកើតជាទេវតាអបិទេវតាកើតមនុស្សអបិមនុស្សទៅទេវតាអបិទេវតាមកមនុស្សបានន័យថាវិលទូលទៅមកពីទេវតាមកមនុស្សពីមនុស្សទៅទេវតាតែពីភពនឹងទេអង្គមួយសែនកម្មនឹងហើយលោកដទីបុព្វនៃជាតិនឹងបានត្រាស់ជាព្រះបច្ចេកពុទ្ធមួយព្រះអង្គទៅរៀបថាសាមណសិទ្ធពីព្រោះថាវាអសត្វមីននឹងបានជួបនឹងព្រះសម្មាសម្ពុទ្ធព្រមទាំងភិក្ខុសង្ឃមានចិត្តរីករាយមានសេចក្តីត្រេកអរអញ្ចឹងដោយផលនឹងដែលបានឃើញនៅព្រះអរិយៈនេះហើយនឹងដែលមានសេចក្តីជ្រះថ្លានមស្ការដោយគោរពទើបឈ្មោះថាសាមណសិទ្ធបច្ចេកពុទ្ធណាអញ្ចឹងការសម្ដែងការលើកឡើងនៅក្នុងកិរិយាបានឃើញកិរិយាបានជួបនឹងគឺទេសនាគឺការបានឃើញគឺការបានជួបនៅសាសនាទេឡាយការបានឃើញនៅព្រះភិក្ខុសង្ឃអ្នកបួសនឹងដែលលោកមានកិលេសលោកមានអាសវៈអស់ហើយនឹងរមែងមានផលនឹងរមែងមានអានិសង្សណារមែងមានផលមានអានិសង្សដោយកិរិយាជ្រះថ្លាណាដោយកិរិយាជ្រះថ្លានៅក្នុងគុណនៅក្នុងសិលនៅក្នុងសមាធិនៅក្នុងបញ្ញាដែលបព្វជិតឬក៏ថាអ្នកបួសទាំងឡាយនឹងឯងបានបំពេញហើយឬក៏ថាការចូលទៅអង្គុយចិត្តនៃសក្មណៈឬថាបព្វជិតទាំងឡាយនោះដោយអំណាចនៃការសួរបញ្ហាផ្សេងទៅទាក់ទងនៅក្នុងបញ្ហាធัวនឹងឲ្យក៏អង្គុយចុះស្ដាប់ពធដោយសេចក្តីគោរពព្រោះស្ដាប់ហើយនឹងក៏ដោយមានន័យសំខាន់ប្លែកដែលមានការខុសប្លែកនៅពីអបាផ្សេងនឹងឯងប្រយោគមកត្រេះដែរអំពីសក្មណៈឬអំពីព្រះអរិយមួយទៅព្រះអរិយមួយទេនឹងដើម្បីពិចារណានៅក្នុងគុណនិងឈ្មោះថាជាកិរិយារលឹករីកនៃព្រះអរិយទាំងឡាយគឺជាអ្នកដែលស្ថិតនៅក្នុងជាអ្នកវិបស្សនាណាអញ្ចឹងបុគ្គលដែលនឹងគូទូមាននឹងដែលគូទូមានបានដែលស្ថិតនៅក្នុងនឹងពពួកនៃព្រះអរិយនៅក្នុងព្រះសាសនានេះបងសម្ដែងថាអញ្ញេសੰសន្តិកេគឺរបែកបានដល់នៅក្នុងសំណាក់នៃបព្វជិតទាំងឡាយដែលរាប់បញ្ចូលនៅក្នុងសាសនានៃព្រះសម្មាសម្ពុទ្ធណាជាអ្នកដល់ព្រមហើយនៃពពួកព្រះអរិយទាំងឡាយមិនស្ថិតនៅក្នុងសាសនាដទៃនោះទេណាមិនក្រៅអំពីព្រះអរិយណាគឺបានដល់ណាបុគ្គលដែលជាអ្នកប្រព្រឹត្តណាបុគ្គលជាអ្នកប្រព្រឹត្តនៅសេចក្តីគោរពណាជាបុគ្គលដែលប្រព្រឹត្តនៅក្នុងសេចក្តីកោតក្រែងជាបុគ្គលដែលប្រព្រឹត្តទៅនៅក្នុងការគោរពចំពោះសង្ឃគារវៈណាគឺការគោរពដល់ប្រស័យនឹងទើបមានផលយ៉ាងហ្នឹងដូចតែបានលើកឡើងដូចបានសម្ដែងមកហើយតាក់ទងនឹងបុគ្គលណាដែលមាននៅសេចក្តីគោរពណាមាននៅសេចក្តីគោរពមាននៅសេចក្តីអត់ធន់មាននៅកិរិយាឲ្យលំទូលកំចាត់បងនៅអាស្រ័យមានអ្នកនៅក្នុងខ្លួននិងតែសុបីទៅវានឹងបន្តិចបន្តួចហ្នឹងឯងក៏លះបង់ចោលមិនឲ្យកើតមាននៅក្នុងអត្តភាពនឹងបានទេណាកំចាត់បងឲ្យអស់ចេញកំចាត់បងឲ្យស្ងប់រងាប់នេះហើយគឺការបាននៅជួបឬការបានឃើញនៅសាមណៈគឺឃើញដល់ឯងឃើញលោកហើយនមស្ការឬក៏ថាចូលទៅនមស្ការហើយសាកសួរនៅព្រះធម៌ស្ដាប់នៅព្រះធម៌អីជាដើមនេះគឺឈ្មោះថាជាកិរិយាបានឃើញដល់ប្រសាទណាពេលឃើញសាមណៈឃើញបព្វជិតនឹងមិនគោរពនឹងចូលទៅគោរពហើយក៏មិនពោសាកសួរពីធម៌ពោទៅពីកិរិយាកថាផ្សេងតែជាផ្លូវនៃអបាយមុខដែលជាផ្លូវនាំឲ្យមានពាក្យសុខស៊ីពាក្យចាត់អត់ទេជាតាមនេះមិនមែនជាការឃើញនៅបព្វជិតនៅការឃើញនៅសាមណៈដល់ប្រសាទនៅទេហើយក៏មិនចាត់ជាមង្គលដែរការឃើញការចូលទៅសាកសួរនៅបញ្ហាធម៌នៅបញ្ហាកម្មនៅក្នុងព្រះពុទ្ធសាសនានឹងទៅឈ្មោះថាជាការបានឃើញនៅសាមណៈដោយពិតប្រាកដ
នឹងដូចជាព្រះអង្គបានសម្ដែងចំពោះព្រះវេកលិហើយថានឹងយោធម្មបាសតិសោមៈបាសតិអ្នកណាឃើញធម៌របស់តថាគតអ្នកនោះឈ្មោះថាឃើញតថាគតគឺឃើញដោយទឹកបច្ចៈខុណាដោយញាណទស្សនៈហ្នឹងណានេះគឺនៅក្នុងមង្គលទី29នៅក្នុងមង្គលទី30ណាព្រះដ៏មានពពាព្រះអង្គទ្រង់ក្រាប្រកាសសម្ដែងថាការលេងនៅធម្មសាកាឆាណាកិរិយាសន្ទនាណាកិរិយាសន្ទនានៅធัวណានៅធัวតាមការគឺការកិរិយាសន្ទនានៅធัวទៅវិញទៅមកតាមការនេះព្រះដ៏មានពពាព្រះអង្គទ្រង់សម្ដែងថាជាមង្គលដល់ឧត្តមណាជាមង្គលដល់ឧត្តមណាដែលកិរិយាដែលមានការសន្ទនានៅធัวនេះទៅវិញទៅមកនឹងទៅវិញទៅមកដែលព្រះអង្គពោលថាជាមង្គលតែថាជាមង្គលដល់ឧត្តមនេះគឺស្គាល់ពេលស្គាល់កាលណាកាលណាដែលគួរសន្ទនានៅពធัวកាលណាដែលមិនគួរសន្ទនានៅពធัวនឹងពេលព្រះវិន័យព្រះសូត្រនិងព្រះអភិធម្មជាដើមដែលវិកុទាំងអស់នោះឯងគាត់បីសន្ទនានេះព្រះសម្មាសម្ពុទ្ធព្រះអង្គតែងតែមានការសន្ទនានៅធัวចំពោះពួកវិកុសង្ឃទាំងឡាយទៅហើយសន្ទនាធัวហ្នឹងនឹងគឺការនឹងលើកយកធัวនឹងឯងមកសន្ទនានេះទៅវិញទៅមកដើម្បីចែករំលែកនៅចំណេះដឹងដើម្បីធ្វើឲ្យជាក់ច្បាស់នៅក្នុងបញ្ហាធัวនោះឲ្យរឹងរឹតតែច្រើនឡើងតទៅទៀតហ្នឹងឲ្យក្រៃលែងណាសាមណៈទាំងឡាយគណៈបានជួបនឹងជួបគ្នាឲ្យអង្គុយនៅក្នុងទីដ៏សមគួរនឹងលើកយកនៅបញ្ហាមួយនឹងឯងមកធម្មសាកាច់ឆាតេតងពីគោលធัวតេតងអំពីអង្គធัวតេតងអំពីប្រសូតនឹងដែលតេតងនឹងរឿងអពុកលាទិដ្ឋានធម្មទិដ្ឋានដូចជាតាមហ្នឹងឯងយកមកសាសួរឬថាយកមកមួយប្រធានបទហ្នឹងឯងណានឹងចែកគ្នាសម្ដែងទៅណាចែកគ្នាសម្ដែងទៅនឹងប្រតិចិត្តអង្គនេះសាមណៈអង្គនេះនឹកឃើញយ៉ាងនេះសម្ដែងហើយយ៉ាងនេះក្នុងសូត្រនោះហើយយ៉ាងនោះហើយហ្នឹងមានន័យមានសេចក្តីតែផ្លែផ្សេងគ្នាក៏នាំឲ្យកើតនៅបញ្ញាហ្នឹងចឹងបានអបអង្គសម្ដែងថាកិរិយាសន្ទនាទៅវិញទៅមកនៅធัวតាមការនឹងគឺការដែលគួរសន្ទនាជាមង្គលដល់ថ្ងៃសៅរ៍ថ្ងៃបបោសុជាដើមក៏ជាការដែលគួរសន្ទនាពធัวគួរសាកសួរនៅពធัวនឹងគ្នាទៅវិញទៅមកដើម្បីត្រេះរិះរកនៅសេចក្តីបដិបត្តិឲ្យបានត្រឹមត្រូវទៅតាមផ្លូវនៃព្រះពុទ្ធសាសនានិងការធ្វើកាយវិច័យចិត្តនឹងឲ្យបរិសុទ្ធផុតចាកពីសេចក្តីសៅហ្មងហើយក៏ធ្វើនឹងឲ្យត្រូវទៅតាមការវិនិច្ឆ័យផងនោះក៏លោកបានកំណត់នឹងបានពោលនៅក្នុងធัวទៀតតែជានឹងការមាននៅការណាមាននៅការនៅក្នុងការស្ដាប់ធัวណាដូចជាព្រះអង្គចឹងការណាដែលព្រះអង្គគួរនឹងប្រមាណមើលនៅអបិស័យការណាដែលគួរព្រះអង្គគួរនឹងផ្ដល់ឱកាសសម្ដែងធម៌ទេសនាដល់នឹងភិក្ខុដល់ពួកបាសកបាសិកាប្រមាណមើលនៅអបិស័យសាស្ត្រដល់ប្រាថ្នានៃពពុទ្ធទេវតាហ្នឹងគឺព្រះអង្គនឹងមើលឃើញនៅការនៅពេលវេលាយ៉ាងហ្នឹងឯងនឹងទូឈ្មោះថានឹងជាការជាពេលវេលាដល់ត្រឹមត្រូវណាដូចជាព្រះអង្គបានសម្ដែងនៅក្នុងពុទ្ធកិច្ចទាំង5មកទៀតណាពុទ្ធកិច្ចទាំង5ហ្នឹងមានអត្ថរដ្ឋាទេវបញ្ហាហ្នឹងណានឹងជាដើមណានឹងព្រះអង្គទ្រង់ណានឹងដោះនៅប្រាថ្នានៃណាពពុទ្ធទេវតាទាំងឡាយហើយព្រះអង្គណាប្រមាលមើលនៅឧបនិស្ស័យរបស់សត្វទាំងឡាយតែគួរដល់ណាឧបនិស្ស័យនឹងគួរត្រាស់ដឹងដែលស្ថិតនៅក្នុងខេត្តដែលស្ថិតនៅក្នុងដែនដែលស្ថិតនៅក្នុងតំបន់ណាអីជាដើមហ្នឹងគឺព្រះអង្គបានដឹងបានមើលបានឃើញនៅឧបនិស្ស័យរបស់សត្វនោះណារបស់ឧបនិស្ស័យនៃសត្វនោះនឹងហើយក៏នឹងព្រះអង្គបាននិមន្តទៅប្រុសណាប្រុសសម្ដែងនៅសត្វទាំងអស់នោះដើម្បីឲ្យដល់ភាពជាបុគ្គលនិងប្រាជ្ញាអំពីអាសវៈរាគតិកិលេសទាំងពួង
นั่นคือกิริยาบานนำซ้ำแต่เดียวถึงประทัวนั่นคือสังการสะสู้หรือทัวการสควอการสควอเปรีลีการสควอการเปรีอย่างเปรียบแต่นั่นมันตระหยกหมกปูนนั่นคือแต่ได้ชาในราคาถึง30 ปีประกาไอการได้กูโปไอการได้กูซ้ำแต่เดียวนั่นสู้สะสู้ทัวเคลียตัวเองตัวหมดนุ๊กนั่งโลกก่อบานกำลังทายกับน้องใครในขนมบุญแผ่นักเรียนปใบไงจะดาวจังได้นะตุกไทยจีกาทั่วหนึ่งทอภาษากายชาเราไปกับพุทธบริษัทจะเอานักเรียนปรัชนาจ้องภาษาสู้เราไปở bànเลยติดเลยจำร้านต่อยกาเจ๊ดังหนึ่งทำวินัยนะหนึ่งtrongច្បាប់នៃព្រះពុទ្ធសាសនាប្រាថ្នារកខាត់កាយវិជាចិត្តរបស់ខ្លួនឬក៏សិលដែលខ្លួនបានសមាទានហើយនៅក្នុងថ្ងៃនោះក្តីឬក៏ប្រាថ្នាដើម្បីបំពេញនៅអបោសថដោយការសាកសួរធัวដោយការស្ដាប់ធัวនៅក្នុងថ្ងៃអបោសថនោះឬក៏ថ្ងៃដតីក្រៅអំពីថ្ងៃអបោសថនោះក្តីក៏គប្បីដែលមានការណាត់នៅការវេលាការណាត់ជួបនៅក្នុងពេលដែលត្រូវមកជួបជុំគ្នានៅទីកន្លែងណាមួយហើយទៅមកប្រជុំគ្នានឹងហើយក៏សាកសួរប្រជុំសួរគ្នានៅក្នុងវត្តអារាមជាដើមនឹងព្រមទាំងត្រូវនឹងរើសរើបនៅអង្គណារូបណាលោកណានឹងបុគ្គលណាអាចារ្យណាដែរដែលលោកជាអ្នកស្ងាត់ស្ងៀមហ្នឹងនៅក្នុងពុទ្ធធម៌នឹងឯងធ្វើនៅធម្មសាកាឆានឹងធ្វើជាប្រធានដើម្បីធ្វើនៅធម្មសាកាឆាអញ្ចឹងទៅណាហើយពលលោកដែលជាអ្នកមាននៅកិរិយាស្ដាប់ទៅធម៌ណាក៏មានប្រាជ្ញានឹងពីព្រោះតែការចេះដឹងពីព្រោះតែការកើតឡើងអំពីស្ដាប់នឹងគេនិយាយទាំងស្ដាប់គេនិយាយប្រាប់ឬក៏គេបញ្យល់ប្រាប់ឬក៏កើតឡើងនឹងដោយការយកចិត្តទុកដាក់នៅក្នុងធម៌ហ្នឹងអញ្ចឹងជាហេតុដែលនាំឲ្យកើតបញ្ញានេះព្រះដ៏មានពុទ្ធព្រះអង្គទ្រង់សម្ដែងមាន3ជំទី1ហ្នឹងគឺសត្តមយៈបញ្ញាការឡើងដោយការស្ដាប់និងដោយសេចក្តីគោរពទី2ចន្តមយៈបញ្ញាការឡើងដោយការត្រេះរែកនិងស្ដាប់ហើយទាំងឯងគឺត្រេះរែករកនៅក្នុងបញ្ហាហ្នឹងហើយក៏នឹងភាវៈមនៈវិយៈបញ្ញាដែលកើតឡើងអំពីការចម្រើនហើយជារឿយនៅក្នុងធម៌ដែលខ្លួនបានស្ដាប់តែខ្លួនបានត្រេះរែករែករកនឹងហើយហ្នឹងនឹងជាបុគ្គលដែលឧស្សាហ៍នៅក្នុងការកុសលផ្សេងជារឿយមិនជើងមិនច្រអកណាពីព្រោះថាអង្គធម៌ទាំង3ហ្នឹងគឺជាថ្នាលបណ្ដុះដល់ពុទ្ធបញ្ញាឲ្យកើតបាននឹងអាចនឹងទៅកាត់ក្បាច់បងនៅវិស័យកៃឆានឹងគឺសេចក្តីសន្តិសង្ស័យនឹងមិនចេះដាច់ស្រេចជាតាមនឹងឲ្យដាច់កន្លះបានទៅដោយការសាកសួរធម៌គ្នាទៅវិញទៅមកជាការប្រពៃនឹងសំបីតែព្រះមហាមោគលានឯងក៏មានការសាកសួរដល់ធម៌ព្រះសរិបុត្រនឹងឯងក៏មានការសាកសួរបញ្ហាធម៌ចំពោះព្រះមោគលានដោយរឿងសត្វស្លាប់នឹងទៅកើតនៅក្នុងទេវលោកកើតទៅក្នុងទុក្ខតិមានឋានសួគ៌នរកអីជាដើមនឹងដើម្បីឲ្យអស់នៅសេចក្តីសង្សារទៅធម្មតាកាយឆានេះគឺការដែលបុគ្គលបានចម្រើនហើយរមែងកាត់ផ្ដាច់បង់នៅសេចក្តីសង្ស័យបានផងរមែងនាំអ្នកឲ្យមានប្រាជ្ញាការដឹងរមែងផលបានផងណាដូចជាព្រាហ្មណ៍ម្នាក់គាត់ឈ្មោះថាអន្តនពអកាសព្រាហ្មណ៍អញ្ចឹងគាត់មានសេចក្តីសង្ស័យនៅក្នុងគុណព្រះពុទ្ធនិងគាត់ទូសួរព្រះសម្មាសម្ពុទ្ធថាបុគ្គលមិនដែលបានឲ្យទានមិនដែលបានរក្សាសិលមិនបានចម្រើននៅភាវនាសូម្បីតែម្ដងសោះហើយគ្រាន់តែមានចិត្តជ្រះថ្លានៅក្នុងគុណព្រះសាស្តាប៉ុណ្ណេះលុះស្លាប់ហើយបានទៅកើតឋានសួគ៌នឹងតើមានដែរទេប៉ុន្តែទេទៅព្រះដ៏មានវិភាកអង្គបានសម្ដែងទៅថាមនាលព្រាហ្មណ៍បុគ្គលគ្រាន់តែមានចិត្តជ្រះថ្លានៅក្នុងតថាគតស្លាប់ហើយក៏បានទៅកើតឋានសួគ៌ដោយពិតនឹងរាប់ថាជា10រាប់ថាជា20រាប់ថាជា100 1000 10000ឬថាមួយសែនដូចនេះពុំបានឡើយគឺមានច្រើនជាអនាគតដូចជាបុត្ររបស់លោកជាដើមណា
บทจะบอกลูกจะได้ทุกท่านมัดดับคนละลีนั่นไงได้กรองแต่ยังจัดเจริญคลาหนักน้องเรื่องทำไมเราบอกสถานพูดเรื่องเปรตไอ้สลามให้กับบ้านแต่การหนักน้องทานตาวัดตันได้เมียนวิเมียนเมียนกับโปรแซมสบิวเมียนใส่เตะปากซองหรือวันเชียบอลหรือว่าดุจในอะไรกันการเดินเล่นสมัยทางพูดบอกตรงกลางเข้ามาเทศนาพระดอกเตรียมปันนอกห้าเลยนั่นก็ตรงอาจจะทานเอาอีกมาดับก้นเดือดลีเดียวบอกว่าการจกมอกแล้วแตงวิเมียนนั่นคือจานั่นให้ก็จกจาวิเมียนมอกนั่นโจตือกราบไฟบนกุ้งดอกเป็นสมาสามพุทธเป็นสมาสามพุทธปอตัวสุธามาเดียวตีบนบทปีจิตมุนเรียบบางเพื่อบอลโดยมาได้ตื้อมีนวิเมียนใส่เตะปากซอนั่นบอกว่าไอ้งานไอ้หอบดุจนั่นนั่นตื้อตีบทนุกบาเลือกขันพลังปนำไฟบนกุ้งนำมาตะการกราบตัวดอกเป็นสมาสามพุทธาบอกเป็นปอดอยจุฬาเพียงปอนี่มันบางเพื่อบอลเอาไว้ทองดองนุตีกรอนแต่เมียนจัดจักลาเลือกน้องเด็กสมัยเราบอกปอปนอกลูกตุลีไปจะขันตื้อกบบ้านแต่การเลือกน้องทานตาวัดตัดเราจับสมบัติดุจในไอ้หนึ่งลูกเปรตดุเมียนประเภทออกตรงสาสูทอมสาการชาหนึ่งเตรียมเชียร์ใบหน้าพร้อมแต่งเตะบทหนึ่งกบางบาร์เนอเพียบเชียร์อะไรเยอะบกควรตั้งหนึ่งน้องสาวตาปฏิพรน่ะหนึ่งปู่มหาจนเจียชาหนึ่งน้องสมัยนุกเจียชาเนี่ยกบางนำตั้งหนึ่งน้องทัวแต่เชียร์แมวพอการทัวหนึ่งน้องทัวแต่เชียร์แมวพอหนึ่งไอเดือดตามหนึ่งอุปะอิไซหรือบอกครูหนึ่งไอเรียงครูนี่ให้เป็นโปรแต่กาđể ban thôi được thọ mà sang khai cha chỉ lưới nhá từ ca xong từ đi là ban ở hai chỉ về ca thôi ở chuyện cho ba nửa côn là đôi chỉ bàn chuyện cho ba được non côn để phải mà sang phốt hơi lấy miên nơi từ đây sang say lấy miên nơi can của ngật muốn muốn được nóng là còn côn đấy để phải mà sang phốt chuyện ăn đấy anh chắc là ba bộ cua na lại miên chất để miền chất mình đuôi như đi miền chất mình đuôi thoi được nông ca xả xu nơi vượt thua đầm bay ở ban nơi dịch đây lưu cho ba đầm bay ở ban ở ba nha đầm bay ở ban nơi ca ở ca phải đặt băng nơi dịch đây xong say chia đau lúc hai nè bộ con anh như đầm bay miền nơi phần lưới đỏ lưới xoáng nè đôi chia nằm bẹt chăn đẹp hot cha hơi ông pi đông này bộ để bộ anh một băng nè bộ nâng một băng chân tới nằm hay đó là bộ con anh miên ở sự đây miên ở sự đây phứ nè miên ở sự đây phứ ra chát nừ ở phía đông ở ngất của ngôi miên mộ hạt đây chỉ cương bật băng nó chỉ đau hơi nè sự đây thần ti sang say xên đây chỉ thua mà chiết nom một nơi một nơi cứ nợ nông thua đại chỉ cứ chó trên cứ đi về là nè là cứ đi về nè thì cả tháng bị chạy cái chá đi về là nè này chứng được tê ra đây bộ cô ban cầm chặt băng nơi bị chạy cái cha nè nó bị chạy cái cha nó hỏi là hai đo đồng nai thì phải nha rồi có đôi ông nai này luôn được cái bàn thua thua mà sang ca cha thế nè cứ ca xong từ đi nơi bật thua đôi chân này chỉ ở đau hơi nè bộ qua đồ anh rồi mấy bạn đo nơi thiết chia bộ qua đó đoប្រសាបានដល់នៅភាពជាបុគ្គលប្រសើរពីព្រោះតែកិរិយាបានជួបកិរិយាបានឃើញកិរិយាបានស្ដាប់និងកិរិយាបានសន្ទនានៅធម៌នៅក្នុងការដែលគូសន្ទនាណាដែលគូសាសួរណាដែលគូសាសួរយ៉ាងហ្នឹងឯងតែនេះនៅក្នុងគាថានៃព្រះសម្មាសម្ពុទ្ធដែលព្រះអង្គបានលើកឡើងនៅក្នុងគាថាទី8នៅក្នុងមង្គលសូត្រដែលនៅក្នុងមង្គលទី30នៅក្នុងមង្គលទី30នេះតែព្រះដ៏មានព្រះអង្គទ្រង់បានប្រកាសនិងព្រះអង្គទ្រង់បានលើកឡើងហើយនៅក្នុងធម៌និងដែលជាហេតុនិងនៃការប្រព្រឹត្តទៅដើម្បីផ្ដាច់បង់នៅអាសវៈកិលេសនៅអាសវៈកិលេសទាំងឡាយទាំងពួងដើម្បីនឹងឲ្យបានដល់នៅភាពជាអរិយបុគ្គលមិនមាននៅសេចក្តីសង្ស័យ
nên hai cổ cầm chặt bóng nữ mà cha tịch thẹn đang dịch đây vô khơi khó nè được nông thua đáng này nó hỏi rằng rất là tha chia thua là chia thua để là một phần tới nó ở sát thằng anh giờ chủ này nó ở sát thằng anh giờ du là được nông ẩm ná lấy ta là hai lấy tịch thách nông miền nhà đàn ai này thì có bao miền nè ta là hai là tịch thách cả là trong ca ná sẽ cái đây xong say từng lại sẽ cái đây vui nhà riêng từng lại sẽ cái đây cho chuẩn bị được nông cam từng lại được nông thuốc từng lại rồi mới bỏ cắt rồi mới cả láng đỏ bộ của lúc chia rưỡi chia rưỡi chia nhói chia nhật này này cứ chỉ cả được làm được nông em một cuộc thì sang sắp nếu mình có mạng vấn đề là mình cái là khoa cả đôi lối cho này có trong khăn tay chia sẻ vì sao lại để bột vào sản cực cực trong óc là nông ban cái cảm ơn cả là một tình yêu to tự tí là trong cực thuốc cái phần là mình một việc tôi xung quanh hai là hai công nhân xung quanh to tự tí được nông cái sang áp lý sang sắp tầm bay trên được nông một cuộc thì sang sụp muối là lần miền xung đai tại được nông cái cao chia bên to tự tiết là sống ai là một tình